ឆ្ងាញ់មែនតើបងប្អូនហើយណែនាំបងប្អូនទាំងអស់គ្នាពីរបៀបធ្វើគ្រឿងផ្សំមានដូចជាស្ករសអំបិលជាមួយនឹងម្ទេសជាមួយ3គ្រាប់មកខ្ញុំដាក់ស្ករស2ស្លាបព្រាព្រោះខ្ញុំអត់មានចង្រៃទេចូលចិត្តលេងបានមកខ្ញុំដាក់ជាមួយនឹងរឹតឌីស្វាយប៉ុណ្្នឹងហើយយើងចាប់ផ្ដើមញ៉ាំទាំងអស់គ្នាឆ្ងាញ់មែនតើឆ្ងាញ់មែនតើបងប្អូនហើយ